ប្រយោជន៍របស់ទឹកដោះគោជូរចំពោះសុខភាពរាងកាយរបស់មនុស្សត្រូវការវីតាមីន B12 ដោយមិនអាចខ្វះបានជាទូទៅវីតាមីន B12 មានផ្ទុកនៅក្នុងប្រភេទសាច់សុទ្ធនិងអាហារមួយចំនួនទៀតវីតាមីន B12 ជួយរក្សាធម៌ពលក្នុងរាងកាយពង្រឹងការចងចាំនិងជួយបង្ការអ្នកពីការខ្វះឈាមនៅក្នុងរាងកាយ ក្នុងនោះគេក៏បានប្រើប្រាស់វាជាថ្នាំជាប្រភេទថ្នាំក្របដើម្បីបំប៉នសុខភាពទៀតផងជាពិសេសអ្នកដែលមានវ័យពី50ទៅ60ឆ្នាំឡើងទៅតែម្ដងក្នុងនោះវីតាមីន B12 ក៏មានផ្ទុកនៅក្នុងទឹកដោះគោជូរផងដែរទឹកដោះគោជូរជាប្រភេទអាហារដែលអាចជួយអ្នកទទួលបានសុខភាពល្អហើយផ្ដល់អត្ថប្រយោជន៍ជាច្រើនដូចជាវីតាមីន ជាទូទៅភិជាច្រើនទឹកដោះគោជូរជាតម្រូវការដ៏ចាំបាច់សម្រាប់ប្រជាជននៃប្រទេសសហរដ្ឋអាមេរិកប្រជាជនចាប់ពីអាយុ10ឆ្នាំឡើងទៅគឺសុទ្ធសឹងតែបរិភោគវាជាអាហារប្រចាំថ្ងៃការទទួលទានទឹកដោះគោជូរមួយថ្ងៃជារៀងរាល់ថ្ងៃអ្នកមួយកែវជារៀងរាល់ថ្ងៃអ្នកអាចជួយផ្ដល់នៅវាអាចជួយផ្ដល់នៅវីតាមីន B12ដល់រាងកាយរបស់អ្នកមួយចុចបីក្រាមម្យ៉ាងវិញទៀតវាក៏បានជួយសម្លាប់នៅមេរោគនៅក្នុងក្រពះនិងពោះវៀនរបស់អ្នកបានយ៉ាងមានប្រសិទ្ធភាពទៀតផងចា៎